ស្វែងរកឃើញហើយម្ចាស់ជ័យលាភីលេខ1ថ្នាក់ជាតិក្នុងកម្មវិធីប្រកួតប្រជែងរ៉ូបូតថ្នាក់ជាតិលើកទី7ឆ្នាំ2020កម្មវិធីប្រកួតប្រជែងរ៉ូបូតថ្នាក់ជាតិលើកទី7ឆ្នាំ2020បានបញ្ចប់ទៅដោយភាពជោគជ័យដោយស្វែងរកជ័យលាភីជើងឯកប្រចាំឆ្នាំដែលជាក្រុម NPIC-02 មកពីវិទ្យាស្ថានពហុបច្ចេកទេសកម្ពុជាក្នុងចំណោមក្រុមចំនួន10ដែលមកពីសាកលវិទ្យាល័យនិងវិទ្យាស្ថានបច្ចេកទេសចំនួន6នៅក្នុងរាជធានីភ្នំពេញការប្រកួតប្រព្រឹត្តទៅក្រោមអធិបតីភាពឯកឧត្តម 𝐒𝐂 រដ្ឋមន្ត្រីក្រសួងព័ត៌មានឯកឧត្តមបណ្ឌិតសភាចា ហង ជួន នរងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាឯកឧត្តម 𝐒𝐄𝐓 ម៉ាសាហេរុឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជារួមនឹងឯកឧត្តម ខឹម វុធីអគ្គនាយកទូរទស្សន៍ជាតិកម្ពុជានិងក្រុមក្រសែភ្នែកទូរទស្សនិកជនប្រមាណជិត400នាក់នៅសាលដំបូលទូកនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញកាលពីថ្ងៃទី3ខែតុលាឆ្នាំ2020ក្រុមទាំង10មានដូចជាក្រុម ITC-01 ITC-02 NPIC-01 NPIC-02 NTTI-01 NUM-01 PPI-01 PPI-02 RUPP-01 និង RUPP-02 បានធ្វើការផលិតរ៉ូបូតចំនួន2គ្រឿងមកប្រកួតប្រជែងគ្នាក្រោមវិញ្ញាសារ៉ូបូតបាល់ឱបដែលសមាជិកក្រុមរ៉ូបូតត្រូវធ្វើការសហការគ្នាបញ្ជារ៉ូបូតធ្វើការចាប់បាល់ទទួលបាល់ដាក់បាល់និងទាត់បាល់នៅក្នុងរយៈពេល3នាទីដើម្បីទទួលបានពិន្ទុច្រើនជាងគេក្នុងការប្រកួតនីមួយៗក្រុមទាំង10នោះបានឆ្លងកាត់ការប្រកួតវគ្គជាច្រើនដូចជាវគ្គជម្រុះក្នុងពូលវគ្គ6ក្រុមចុងក្រោយវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់និងវគ្គផ្ដាច់ព្រាត់រហូតទទួលបានលទ្ធផលដូចជាជ័យលាភីលេខ1បានទៅលើក្រុម NPIC-02 ដែលត្រូវតំណាងកម្ពុជាចូលរួមប្រកួតរ៉ូបូតអន្តរជាតិជ័យលាភីលេខ2បានទៅលើក្រុម NPIC-01 ជ័យលាភីផ្នែកវិស្វកម្មបានទៅលើក្រុម PPI-01 ជ័យលាភីផ្នែកគំនិតបានទៅលើក្រុម NTTI-01 ជ័យលាភីផ្នែករចនាបានទៅលើក្រុម RUPP-01 ជ័យលាភីផ្នែកប្រជាប្រិយភាពបានទៅលើក្រុម PPI-01 និងជ័យលាភី Toyota បានទៅលើក្រុម NUM-01សូមបញ្ជាក់ផងដែរថាទូរទស្សន៍ជាតិកម្ពុជាបានរៀបចំកម្មវិធីប្រកួតប្រជែងរ៉ូបូតនេះតាំងពីឆ្នាំ2014មកម្លេះក្នុងគោលបំណងផ្ដល់ឱកាសដល់និស្សិតកម្ពុជាជួបជុំគ្នាបង្ហាញសមត្ថភាពលើវិស័យរ៉ូបូតក៏ដូចជាលើកកម្ពស់វិស័យស្វ័យប្រវត្តិកម្មនេះសម្រាប់ការអភិវឌ្ឍនៅកម្ពុជានាថ្ងៃអនាគតហើយសម្រាប់ឆ្នាំ2020នេះគឺជាលើកទី7ដែលបានរៀបចំនៅសាលដំបូលទូកនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញនៅថ្ងៃទី3ខែតុលាឆ្នាំ2020ដោយមានទស្សនិកជនទស្សនានៅលើទីលានផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ក៏ដូចជានៅលើបណ្ដាញសង្គម Facebook យ៉ាងច្រើនកុះករផងដែរ